មាជិកសភាសហរដ្ឋអាមេរិកសម្រេចឲ្យរដ្ឋការលោកជូបៃដិនលើកតបអន្តរាគមជួយកោះតៃវ៉ាន់នៅទីបំផុតសមាជិកសភារបស់សហរដ្ឋអាមេរិកកាលពីថ្ងៃប្រហោះក្នុងសប្តាហ៍កន្លងមកនេះបានអនុម័តនៅច្បាប់ពិសេសមួយដែលហៅថាគោលនយោបាយការពារជាតិអាមេរិកនិងកោះតៃវ៉ាន់ដោយសម្លេងសមាជិកសភាគាំទ្រច្បាប់នេះ316រួមទល់នឹងសម្លេងជំទាស់113សម្លេងប៉ុន្តែច្បាប់នេះត្រូវបានអនុម័តជាស្ថាពររួចហើយសារព័ត៌មានរបស់តៃវ៉ាន់ Focus of Taiwan CNA បានចុះផ្សាយនៅថ្ងៃទី27កញ្ញានេះជាថ្មីម្ដងទៀតថាសមាជិកសភារដ្ឋអាមេរិកបានអនុម័តរួចរាល់អស់ហើយដើម្បីឲ្យរុញឲ្យច្បាប់នេះទៅកាន់សមាជិកព្រឹទ្ធសភានិងប្រធានាធិបតីដើម្បីចុះក្រឹតឲ្យคลายជាធរមានច្បាប់នេះបើកសិទ្ធិទូលំទូលាយដល់រដ្ឋការរបស់អាមេរិកទាំងគ្រប់ចំនួនទាំងអស់គឺត្រូវជួយកោះតៃវ៉ាន់ទាំងការវឹកវើកងទ័ពនិងការលើកទ័ពទៅកាន់កោះនោះទៀតផងច្បាប់គោលនយោបាយការពារជាតិអាមេរិកថ្មីនេះបានបញ្ជាក់ដោយមានបទបញ្ញត្តិ3សំខាន់ៗពាក់ព័ន្ធនឹងច្បាប់នេះគឺប្រការ1243 1247និង1248ដែលត្រូវបានផ្សព្វផ្សាយដោយគណៈកម្មាធិការនីតិកម្មរបស់សភានិងគណៈកម្មការកិច្ចការបរទេសការពារជាតិរបស់សភាអាមេរិកចំពោះប្រកាស1248នោះគឺច្បាប់នេះបានផ្ដល់អនុសាសន៍ឲ្យកងកម្លាំងនាវាចរអាមេរិកកងទ័ពអាកាសរបស់អាមេរិកស្នើអញ្ជើញកងកម្លាំងរបស់កងទ័ពកោះតៃវ៉ាន់ឲ្យមកចូលរួមសមយុទ្ធជាមួយនឹងកងទ័ពអាមេរិកនៅលើទឹកដីអាមេរិកហើយក៏ត្រូវអនុញ្ញាតឲ្យកងទ័ពអាមេរិកវឹកវើការធ្វើសមយុទ្ធជាមួយនឹងកងទ័ពតៃវ៉ាន់នៅលើទឹកដីតៃវ៉ាន់តែម្ដងយោងតាមប្រការនេះគឺទាំងអាមេរិកនិងតៃវ៉ាន់អាចធ្វើជាម្ចាស់ផ្ទះនៃការរៀបចំវឹកវើសមយុទ្ធកងទ័ពរបស់ដែនដីទាំងពីរទោះជានៅក្បែរកោះហាវ៉ៃឬនៅតំបន់ណាក៏ដោយនៅលើពិភពលោកទោះជានៅកោះតៃវ៉ាន់ក៏ដោយនោះមិនតែប៉ុណ្ណោះបើកឲ្យកោះតៃវ៉ាន់ចូលរួមជាមួយនឹងការវឹកវើពហុជាតិសាសន៍អន្តរជាតិធំធំតាមការអញ្ជើញរបស់សហរដ្ឋអាមេរិកសមាជិកសភាបានបញ្ជាក់ទៀតថាកាលពីឆ្នាំ1971ក៏មានការចេញច្បាប់ដូចនេះផងដែរតម្រូវឲ្យមានការបើកការធ្វើសមយុទ្ធរវាងកោះតៃវ៉ាន់និងសហរដ្ឋអាមេរិករវាងកោះតៃវ៉ាន់និងសម្ព័ន្ធមិត្តរបស់អាមេរិកដើម្បីការពារផលប្រយោជន៍ពាណិជ្ជកម្មដែនដីរបស់កោះតៃវ៉ាន់និងដើម្បីឲ្យតៃវ៉ាន់ក្លាយជាដែនដីមួយគ្រប់គ្រងការបើកចំហតំបន់ Indo-Pacific សេរីនិងបើកចំហត្រង់ប្រការ1243របស់វិញគឺច្បាប់នេះបានអំពាវនាវឲ្យមានការធ្វើរបាយការណ៍បញ្ជាក់ទិន្នន័យបច្ចុប្បន្នភាពឲ្យបានច្បាស់លាស់អំពីទំនាក់ទំនងទ្វេភាគីជាមួយនឹងកោះតៃវ៉ាន់គឺទំនាក់ទំនងសន្តិសុខដែនសមុទ្ររួមជាមួយគ្នាគឺមិនឲ្យហួសថ្ងៃ15កុម្ភៈឆ្នាំ2022នោះទេបទបញ្ញត្តិត្រង់ប្រការនេះបានបញ្ជាក់ដោយតម្រូវឲ្យមានការបង្កើនសហប្រតិបត្តិការគ្រប់សកម្មភាពទាំងអស់នៃកងទ័ពទាំងពីរភាគីដើម្បីឆ្លើយតបនឹងករណីសង្គ្រោះបន្ទាន់ករណីបន្ទាន់នៃគ្រោះមន្ត្រាយក៏ដោយករណីសង្គ្រាមក៏ដោយករណីណាក៏ដោយគឺត្រូវតែឆ្លើយជាបន្ទាន់ដោយកងទ័ពអាមេរិកនិងកងទ័ពតៃវ៉ាន់មិនតែប៉ុណ្ណោះប្រការនេះតម្រូវឲ្យអាមេរិកជួយតៃវ៉ាន់ទាំងសម្ភារៈសត្វទាំងមធ្យោបាយផ្សេងៗទៀតទាំងថ្នាំពេទ្យទាំងវិស័យវប្បធម៌កសិកម្មអប់រំទីផងដែលពាក់ព័ន្ធទៅនឹងការពង្រឹងកម្លាំងយោធារបស់ដែនកោះតៃវ៉ាន់ចំណែកឯប្រការ1247បានបញ្ជាក់ថាត្រូវតែជួយកោះតៃវ៉ាន់ពង្រឹងសមត្ថភាពការពារជាតិដែនកោះមួយនេះហើយត្រូវតែរំលឹកថាទំនាក់ទំនងកោះតៃវ៉ាន់និងសហរដ្ឋអាមេរិកមានសារៈសំខាន់ធានាគ្នាជួយគ្នាទៅវិញទៅមកជាលក្ខណៈទ្វេភាគីគឺរវាងក្រុងតៃប៉េនិងក្រុងវ៉ាស៊ីនតោនបទបញ្ញត្តិនេះក៏បានអំពាវនាវឲ្យមានការវឹកវើដោយបញ្ជូនកងទ័ពអាមេរិកទៅកាន់កោះតៃវ៉ាន់ជាអ្នកជំនាញផ្នែកយោធាទីផងមិនតែប៉ុណ្ណោះសហរដ្ឋអាមេរិកនិងកោះតៃវ៉ាន់ត្រូវគូសវាសយុទ្ធសាស្ត្រនយោបាយនៅតំបន់ Indo-Pacific រួមគ្នាសម្ដៅការពារតំបន់ Indo-Pacific នេះមានភាពសេរីនិងសន្តិសុខជាមួយគ្នានេះប្រការនេះក៏បានបញ្ជាក់ទៀតថាកងទ័ពកោះតៃវ៉ាន់និងកងទ័ពអាមេរិកត្រូវតែរួមគ្នាដើម្បីពិនិត្យមើលអនាគតរបស់ខ្លួនទៅខាងមុខទៀតត្រូវតើត្រូវកែលម្អដូចម្តេចដើម្បីឲ្យមានកម្លាំងសក្តានុពលថែមទៀត
Chỉ mùi khí đi tiết, bà ká đi, đầm râu ai con tốp ảm rỉnh. Thưa ra bài ká, ảm bì sẽ thả nập hiếp thamay bẩm phật nơi lưu đánh cọc tài quản. Cứ xa tờ nạ rọt chân đi. Hói, đã bay chloi tọp, nơi ảnh tìm bùa rọt chân, mập lưu cọc tài quản, có đôi chiếc tờ lưu cọc Hawaii, nâng Asia-Pacific tầng bụng. Tạm bà phốc ra đài ni, ká bật cứ cả nạ. Kamatika របស់ ប្រទេសអាមេរិក ទទួល បន្ទុក ផ្នែក សេវាកម្ម កងទ័ព នោះ បាន អនុម័ត ម្ដង រួច ទៅ ហើយ នៅ សេចក្តី ព្រាង ច្បាប់ នេះ កាលពី ថ្ងៃ ទី 23 កក្កដា ហើយ រំពឹង ថា នឹង បញ្ជូន ទៅ ឲ្យ ប្រទេសភី អនុម័ត ច្បាប់ នេះ នៅ ខែ តុលា ឆ្នាំ 2021 នេះ ទាំងប្រសិទ្ធភាពនិងរដ្ឋសភាអាចពិនិត្យមើលច្បាប់នេះរួមគ្នាហើយក្រោយមកត្រូវបញ្ជូនទៅកាន់ប្រធានាធិបតីជូបៃដិនដើម្បីចុះក្រិតទទួលយកច្បាប់នេះនិងប្រកាសចូលជាធរមាន ក្រសួងការពារជាតិតៃវ៉ាន់ភ្លាមៗបានធ្វើការវិដំឡៃនៃច្បាប់គោលនយោបាយការពារជាតិថ្មីរបស់អាមេរិកមួយនេះដែលចាត់ទុកថាបានឈលលើគោលការណ៍ស្មើភាពទ្វេភាគីនៃកិច្ចសហប្រតិបត្តិការលើវិស័យកងទ័ពរវាងដែនដីទាំងពីរនិងបានអរគុណណាស់ដែលអាមេរិកបានបញ្ជាក់ថាកងទ័ពអាមេរិកអាចមកកាន់កោះតៃវ៉ាន់ដើម្បីវឹកវើនកងទ័ពឬក៏ត្រូវឲ្យកងទ័ពកោះតៃវ៉ាន់ទៅធ្វើការវឹកវើនសមយុទ្ធនៅលើទឹកដីរបស់ សហរដ្ឋអាមេរិកក្រសួងការពារជាតិដែនកោះតៃវ៉ាន់ភ្លាមៗនេះកាលពីថ្ងៃសុក្រសប្តាហ៍មុខនេះបានសម្ដែងនៅការអរគុណចំពោះសមាជិកសភាអាមេរិកដែលចាត់ទុកថាវាជាការជំរុញនិងលើកទឹកចិត្តនៃសហប្រតិបត្តិការផ្នែកយោធារវាងដែនដីទាំងពីរហើយតៃវ៉ាន់ប្រកាន់ចំហជានិច្ចថាត្រៀមខ្លួនដើម្បីទទួលយកច្បាប់នេះ ហើយមិនតែប៉ុណ្ណោះតៃវ៉ាន់ក៏ត្រៀមខ្លួនដើម្បីបញ្ជូនទ័ពទៅកាន់សហរដ្ឋអាមេរិកវឹកវើនក្នុងការធ្វើសមយុទ្ធទ្រង់ទ្រាយណាមួយជាមួយសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តអាមេរិកអ្នកនាំពាក្យគឺលោកស្រីជុនណេបានថ្លែងថាច្បាប់នេះលើកទឹកចិត្តយ៉ាងខ្លាំងដល់ដែនកោះតៃវ៉ាន់ដែលចាត់ទុកថាសភាអាមេរិកមើលឃើញច្បាស់ណាស់អំពីហានិភ័យនៃដែនកោះតៃវ៉ាន់នៅពេលនេះ ហើយអាមេរិកច្បាស់ណាស់គាំទ្រកោះតៃវ៉ាន់ដើម្បីអនុប៉ាស៊ីហ្វិកមួយនេះនិងច្រកសមុទ្រតៃវ៉ាន់គឺត្រូវតែមានស្ថិរភាពសន្តិភាពសម្រាប់កោះតៃវ៉ាន់ស្ត្រីអ្នកនាំពាក្យរូបនេះបានបញ្ជាក់ទៀតថាដែនកោះតៃវ៉ាន់ត្រៀមជានិច្ចដើម្បីស្វាគមន៍ការមកដល់និងការអញ្ជើញរបស់សហរដ្ឋអាមេរិកឲ្យកងទ័ពតៃវ៉ាន់ទៅធ្វើសមយុទ្ធនៅលើទឹកដីអាមេរិកឬទីកន្លែងណាទាំងអស់សូមជម្រាបថាសហរដ្ឋអាមេរិក មានសន្ធិសញ្ញាយោធាជាមួយគ្នារួចទៅហើយនៅឆ្នាំ1979សន្ធិសញ្ញានេះគឺបើកផ្លូវឲ្យអាមេរិកការពារកោះតៃវ៉ាន់គ្រប់កាលៈទេសៈទាំងអស់ហើយសន្ធិសញ្ញានេះក៏ផ្ដល់ឲ្យអាមេរិកលក់សហភាពអាវុធឲ្យកោះតៃវ៉ាន់តាមការស្នើទិញរបស់ដែនកោះមួយនេះ យ៉ាងណាក៏ដោយចិនពុំទាន់ឃើញប្រតិកម្មនឹងការអនុម័តច្បាប់គោលនយោបាយការពារជាតិដែនកោះតៃវ៉ាន់របស់សភាសហរដ្ឋអាមេរិកនោះនៅឡើយទេប៉ុន្តែចិនច្បាស់ណាស់នឹងប្រតិកម្មហៅថ្កោលទោសសហរដ្ឋអាមេរិកចិនតែងតែប្រាប់អាមេរិកថាកុំឲ្យជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់ដែនកោះតៃវ៉ាន់ចិនតែងតែប្រាប់សហរដ្ឋអាមេរិកឲ្យគោរពគោលនយោបាយចិនតែមួយ តែអាមេរិកពំដែលស្ដាប់បង្គាប់ឡើយបដាល់ពេលនេះសង្កេតឃើញថាដែនកោះតៃវ៉ាន់កំពុងតែរត់រកសម្ព័ន្ធភាពនិងត្រឹមតែអាមេរិកទេគឺជាមួយនឹងសម្ព័ន្ធភាពរបស់អាមេរិកទៀតផងមានជប៉ុនមានអូស្ត្រាលីមានឥណ្ឌានិងមានប្រទេសផ្សេងៗទៀតក្នុងនោះមានមហាអំណាចអង់គ្លេសទៀតផងអ្វីក៏ដោយសន្តិការត្រៀមដើម្បីជួយកោះតៃវ៉ាន់និងដើម្បីរក្សាសន្តិភាពឥណ្ឌូ-ប៉ាស៊ីហ្វិកតែប៉ុណ្ណោះនៅក្រុងគោលនយោបាយរបស់ទ
ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info